ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូថ្មីថ្ងៃនេះ admin មានរឿងមួយបាទរឿងមេតបឋានសួគ៌អញ្ចឹងអ្នកនរគ្នាអាចទស្សនារឿងនេះបានជាមួយនឹង website របស់ចៃកុនរឿងនេះអញ្ចឹងអ្នកនរគ្នាបាទចង់ទស្សនារឿងនេះសម្រាប់អ្នកក្នុង YouTube ធ្វើការចុច link នៅក្នុង comment ខ្ញុំនឹងដាក់ link នៅក្នុង comment ឲ្យអ្នកគ្នាចុចចូលឬក៏អ្នកគ្នាចូលទៅកាន់ Telegram របស់ក្រុមហ៊ុនក៏បានដែរបាទ Telegram នៅក្នុងក្រុមហ៊ុនអានៅក្នុង comment ដូចគ្នា អញ្ចឹងពេលអ្នកនរគ្នាចូលមកកាន់ website នេះគ្រាន់តែចុចនៅលើរឿងដែលអ្នកនរគ្នាចង់មើលបាទវានឹង load tab ថ្មីឲ្យគឺ load ជីអ្នកនរគ្នាធ្វើការ back មកវិញមកវានឹងចេញរឿងបែបនេះអញ្ចឹងពេលខ្លះវាចុចទៅវា load ពាណិជ្ជកម្មអញ្ចឹងវា load ដូរ tab អញ្ចឹងអ្នកនរគ្នាគ្រាន់តែចុច back មកវិញមកយើងចូលចុចម្ដងទៀតធ្វើ play អញ្ចឹងពាណិជ្ជកម្ម load load tab ដល់ពីរដងដែរអញ្ចឹងអ្នកនរចុចបានអញ្ចឹង load ពីរដងពេលខ្លះអ្នកនរគ្នាចុចទៅវា load អឺមានថា load វីដេអូ tab ដូរ website ហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ម្ដងទៀតរឿងនេះអញ្ចឹងវាមាន load ជាប់រហូតទេពាណិជ្ជកម្មវា load play play អញ្ចឹងអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀត។